ស្វាគមន៍មកកាន់ Channel មកសៀថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីវិធីធ្វើមកបាត់មុខងាយៗដែលអាចជួយបំបត្តិមុខក្បាលខ្មៅសម្អាតរន្ធញើសបំបត្តិស្បែកយាធ្លាក់បន្តាំងស្បែកមុខនិងបង្រួមរន្ធញើសដែលរីកធំសូមទស្សនាឲ្យបានចប់ទាំងអស់គ្នាដើម្បីទទួលបានគន្លឹះពេញលេញវិធីនេះធ្វើបានទាំងបុរសនិងនារីគ្រឿងផ្សំដែលបងប្អូននឹងត្រូវការមានដូចជាទី1ស៊ុត1គ្រាប់ឥឡូវនេះសូមបំបែកស៊ុតហើយញែកផ្នែកពណ៌សចេញពីផ្នែកពណ៌លឿងស៊ុតផ្នែកពណ៌សនឹងជួយកម្ចាត់ជាតិខ្លាញ់បង្រួមរន្ធញើសនិងកម្ចាត់មុននៅលើផ្ទៃមុខគ្រឿងផ្សំបន្ទាប់ដែលបងប្អូននឹងត្រូវការគឺទឹកក្រូចឆ្មាចំនួន1ស្លាបព្រាកាហ្វេទឹកក្រូចឆ្មាត្រូវបានគេស្គាល់ថាជាអ្នកសម្អាតស្បែកមុខដ៏អស្ចារ្យសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វល្អរហូតដល់វាឡើងពពុះដើម្បីធ្វើម៉ាសនេះបងប្អូនក៏ត្រូវការក្រដាសជូតមាត់និងជក់ផាត់មុខផងដែររូបមន្តនេះមិនត្រឹមតែជួយរឹតបន្តឹងស្បែកដែលយាធ្លាក់បានប៉ុណ្ណោះទេតែថែមទាំងជួយកម្ចាត់មុនក្បាលខ្មៅនិងប្រេងដែលលើសស្នាមមុនចេញពីផ្ទៃមុខរបស់បងប្អូនបានទៀតផងលាបរួចរាល់ហើយសូមទុកចោលនៅលើផ្ទៃមុខរហូតទាល់តែវាស្ងួតល្អឥឡូវនេះយើងចាប់ផ្ដើមបកម៉ាស់ដោយបកពីក្រោមឡើងលើលាងសម្អាតចេញជាមួយនឹងទឹកធម្មតាជំហានបន្ទាប់គឺការប្រើស្ក្រាប់យើងត្រូវការប៉េងប៉ោះទុំជាមួយនឹងស្ករសប្រើស្ក្រាប់នេះដើម្បីសម្អាតរន្ធញើសរបស់បងប្អូនទ្វេដងនិងធ្វើឲ្យផ្ទៃមុខរបស់បងប្អូនមើលទៅក្មេងជាងវ័យភ្លាមដោយតែបងប្អូនបានដឹងហើយថាផ្លែប៉េងប៉ោះល្អសម្រាប់ស្បែកនិងសុខភាពព្រោះវាផ្ទុកវីតាមីនច្រើនវាក៏អាចជួយកម្ចាត់មុនបានផងដែរប្រើវិធីទាំងពីរនេះជាប្រចាំផ្ទៃមុខរបស់បងប្អូននឹងមើលទៅភ្លឺរលោងក្នុងរយៈពេលខ្លីតែប៉ុណ្ណោះបន្ទាប់ពីស្កាប់រួចរាល់ហើយសូមទុកចោលរយៈពេល5នាទីទៀតសម្លៀងទឹកចេញលាបឡេដែលបងប្អូនប្រើជាប្រចាំសម្រាប់លទ្ធផលកាន់តែប្រសើរបងប្អូនអាចធ្វើរូបមន្តទាំងពីរនេះ2ទៅ3ដងក្នុងមួយសប្តាហ៍ខ្ញុំប្រកាសថាបងប្អូនអាចរក្សាសម្រស់ឲ្យនៅក្មេងជាងវ័យនិងបំបត្តិមុនពីមួយថ្ងៃទៅមួយថ្ងៃដោយការប្រើរូបមន្តទាំងពីរនេះជាប្រចាំខ្ញុំសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះអរគុណច្រើនសម្រាប់ការទស្សនាជួបជាមួយនឹងនាងខ្ញុំមុំនៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ